ថ្ងៃនេះលោកអ្នកនាងមនស្សតវជុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះនាងខ្ញុំកែសុជាតាសូមជូនកម្មវិធីផ្សាយរបស់វត្តជុខ្មែរពិភពលោកសម្រាប់ថ្ងៃសៅ9រោចខែបោះឆ្នាំវកអតសៈពុរសករាជ2005រយហកសិបត្រូវនឹងថ្ងៃទី21ខែមករាគ្រិស្តសករាជ2017លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍រវាងលោកថៃពីយ៉ានិងលោកហែវ៉ាន់ឆោនៅប្រទ
ថ្ងៃបន្តមកទៀតជីវៈប្រវត្តិវីរៈបុរសខ្មែរលោកសឹងអុកថេងហួយថាមានចាប់កម្មវិធីផ្សាយថ្ងៃនេះដល់នាទីពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាររវាងលោកថៃពីយ៉ានិងលោកហាមវ៉ាន់ឆននៅប្រទេសបារាំងស្ដីពីប្រជាពលរដ្ឋដែលគ្រប់គ្រងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស២៣តុល្លារនិងរឿងមួយចំនួនទៀតពាក់ព័ន្ធនឹងប្រទេសកម្ពុជាចាសសូមអញ្ជើញស្
ខ្ញុំបាទថតពីយ៉ាជាបឋមសូមក្រាបថ្វាយបង្គំព្រះធរានុធិរៈហើយនឹងសូមជម្រាបសួរបងប្អូនខ្មែរក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីស្នេហាថ្ងៃនេះខ្ញុំមានកិត្តិយសម្ដងទៀតបានជួបលោកហៃវ៉ាន់ឆនលោកសុខហៃរស់នៅប្រទេសបារាំងហើយក៏ជាអតីតកម្មាភិបាលយោធាពិសេសក្នុងសម័យហេងសំរិនបាទ76ហើយដែលខ្ញុំប្រកាសណាខ្ញុំបាទមានវិធានបត់មាន2ទី1សេរីអំពីថាតើខ្មែរយើងនៅឯនេះសមត់ដោយតែក្នុងស្រុកដែរក៏ដែរគ្រប់គ្រងកិច្ចព្រមព្រៀង21ខែតុលាឆ្នាំ1961ហ្នឹងសង្ឃឹមបានទេបាទហើយទី2សេរីអំពីប្រព័ន្ធផ្សព្វផ្សាយហ្នឹងបាទមួយចំនួននិយាយថាការផ្សព្វផ្សាយហ្នឹងវាគ្មានបានការទេអត់មានចំណេញទេ ហើយទី3ទីអនុសាសន៍ដល់យើងដោះស្រាយយ៉ាងម៉េចបាទជម្រាបសួរលោកខៃវិនឆុនបាទជម្រាបសួរលោកថាពីយ៉ាបាទអរគុណនៅខាងនោះតិចខាងហ្នឹងនៅខាងខេត្តនោះបាទនៅមងសិសដូចគេថាក្រោមសូនបាទនៅជីក្រុងប៉ារីសបាទជីក្រុងប៉ារីសហ្នឹងមងសៃតិចអត់តិចឡើងមែនតើគាត់ប៉ុន្តែល្អរមានពលិរប្រតិទ្ធហើយលោកសុខសប្បាយអីទេណា បាទសុខសប្បាយនៅខាងនេះក៏មានដែរពលឹកថ្ងៃដូចគ្នាប៉ុន្តែគាត់បច្ចៈកម្មវិធីបច្ចៈខ្លាំងបាទបាទដូចគ្នាដូច្នេះយើងចូលប្រធានបទថាជូនលោកពិចារណាព្រោះមានខ្មែរមួយចំនួនបាទគាត់មានប្រសាសន៍ថាកិច្ចព្រមព្រៀង 23ខែតុលាឆ្នាំ1961ហ្នឹងដែលយើងរៀបចំធ្វើតាំងពីប្រទេសបារាំងទៅដូចជាបារាំងលោកមានជាផ្សារបែបមានសមាគមត្រួតយើងនោះដែលមានលោកអង្គសុខជាប្រធានហើយលោកជានុប្រធាននិមិត្តដែលមានលោកកុយវណ្ណាមានសមាគមទេពនិមិត្តដែលមានលោកកុយវណ្ណាមានសមាគមកាឈូកមានលោកពីចលនិងលោកគ្រិតចានឹងនៅប្រទេសបារាំងយើងពំលុះសោតទេនៅអាមេរិកក៏យើងមានដែរគឺថាកាប៉ាបាទយើងឃើញថាយើងរៀបចំ គណៈកម្មការយើងដែលមានលោកកឹមចន្ទវងនឹងជាអ្នកបាទទទួលខុសត្រូវជាអ្នកទៅពិធីការចាត់ការនឹងហើយក៏យើងមាននៅសមាគមគាំទ្រកិច្ចព្រមព្រៀង23ដល់96នឹងនៅអូស្ត្រាលីលោកគៀតចឹងណាបាទហើយនៅខាងកាណាដាមានលោកវ៉ាសរឿនបាទហើយនឹងខាងហូឡង់ មានលោកបុណ្ឌរដ្ឋាជាដើមបាទដូច្នេះយើងឃើញថាសមាគមនឹងមានដំណើរការរីកសាយពីពេញក្នុងស្រុកក៏ដូចជានៅក្រៅស្រុកបាទក្នុងស្រុកខ្មែរយើងក៏មានដែរហើយមានខ្មែរមួយចំនួនក៏ថា
ຕາລົກຄວມໂຕຢ່າງໝິດປີພູສະມາຄົມນັ້ນຄືຊິການດອດໃດຂອງມະຫາອຳນາດແລະບານຈໍາຫນາຍລຸຍຈຽງ 2000 ລິດດໍລາເປັນນັ້ນຄືມີການສັງຄົມລະວຽງລູກບລອກລູກຂ້າງກາດທາງລູກຂ້າງເລັກນາກົມມະນີ້ທາງລູກສະໄຣໃຫ້ຈໍາຫນາຍລຸຍນັ້ນດໍາໄປດອດລຽງໃດນັ້ນຈັ່ງປີສັງຄົມໃນສົກຂ້າຍຢືງໃດອັນຈັ່ງໃຫ້ບານຄືឲ្យខ្មែរយើងនិងខ្មែរយើងឆ្លោះគ្នាបាទវាយកឧទាហរណ៍តរិកោដូចគ្នាមានបង្កើតតំបន់អភិគមបាទនៅពេលឆ្នាំ1997ហ្នឹងកាលសប្រាំពីរហ្នឹងកាលសប្រាំបីបាទពេលនោះដូចតែលោកយល់យ៉ាងម៉េចដែរក្នុងនេះហ្នឹងតើយើងសង្ឃឹមនឹងសម័យខំប្រឹងធ្វើថារៀងថាជ័យជំនះរបស់ខ្មែរយើងហ្នឹងអាចធ្វើបានដោយប្រើ ដោយអនុវត្តកិច្ចព្រមព្រៀងនឹង25បែបអបកលសមួយក៏ប៉ុន្តែមួយចំនួនគេថាមិនមែនទេគឺធ្វើនឹងគេថាយើងធ្វើនេះនាំគ្នាធ្វើនេះគឺសង្ឃឹមលើខ្យល់ទេសូមជឿបាទជាបឋមខ្ញុំដាក់នាមសម្បត្តិក្រសួងកិច្ចការបង្គំស្នើសុំដោយស្នេហាជាតិគ្រប់ព្រះអង្គក្រសួងគោរពបងប្អូនជួនគុំជាតិខ្មែរក្នុងនឹងក្រៅប្រទេសជាទីស្រឡាញ់គ្រប់ប្រអាជាចំណាយបាទចំពោះបញ្ហា ដែលមានមតិមួយចំនួនតូចបានបកស្រាយយល់ខុសៗគ្នាទៅតាមទស្សនៈដែលបានថាកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារ1991នោះគឺជាការដោះដៃឬក៏លាងដៃរបស់មហាអំណាចទាំងពីរកុម្មុយនីសហើយនិងសេរីហ្នឹងបាទ ខ្ញុំសូមជម្រាបជូនបងប្អូនជនរួមជាតិទាំងអស់លើពិភពលោកធ្វើការពិចារណាទាំងអស់គ្នាដើម្បីផលប្រយោជន์ជាតិខ្មែរយើងថាអ្វីក៏ដោយគឺមិនមែនកើតឡើងដោយមិនមានដើមចមដោយមិនមានដើមហេតុរបស់វាទេបាទខ្ញុំសូមជម្រាបពីកត្តាសំខាន់ៗជាច្រើនដែលនាំមកនៅទឹកព្រំព្រៀង23ដុល្លារ1996ស្ដីពីកម្ពុជាយើងនេះបាទមានកត្តាច្រើនណាស់បាទខ្ញុំសូមជម្រាប ដែលកត្តាទី1គឺដោយសារការឈ្លានពានកងទ័ពយួនហាណយថ្ងៃ7មករា1979មកលើអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាបាទកត្តាទី2គឺអង្គការសហប្រជាជាតិមិនបានទទួលស្គាល់របបឈ្លានពានថ្ងៃ7មករាហ្នឹងដែលមកលើអធិបតេយ្យភាពកម្ពុជាហ្នឹងដែលហ៊ុនសែននិងយួនហាណយ តែតែអង្គុយស្រែកជំទាវក្រែងក្រែងថាថ្ងៃ7មករាគឺជាថ្ងៃរំដោះសង្គ្រោះខ្មែរឲ្យរួចផុតពីរបបប្រល័យពូជសាសន៍ដែលនៅក្នុងល្បិចកលដ៏អាថ៌កំបាំងពុះពលរបស់យួនហាណយសម្រាប់ខ្មែរចាប់តាំងពីឆ្នាំ70នោះមកម្ល៉េះបាទនឹងកត្តាទី3គឺចលនាខ្មែរតស៊ូដោយកម្លាំងប្រដាប់អាវុធត្រីភាគីបាទមួយកម្លាំងទី1មាន រណសេរជាតិរំដោះប្រជាពលរដ្ឋខ្មែរដែលដឹកនាំដោយសម្តេចរបបសិហាសើងសានដែលហៅកាត់ថារោជូរូបខនិងទី2ចលនាខ្មែរតស៊ូគឺថាដឹកនាំដោយសម្តេចនរោត្តមសីហនុហៅថាហ៊ុនសែនបាទនិងក្រុមទី3គឺក្រុមខ្មែរក្រហមពិតប្រាកដបរិសុទ្ធខ្មែរកុម្មុយនីស្តពិតប្រាកដគឺសិលឹកសខៀវសំផនរួនជាតមុកអីជាដើមបាទ3ក្រុមហ្នឹង បានសហការគ្នាបង្កើតទៅជារដ្ឋាភិបាលមួយនៅក្រៅប្រទេសបាទគឺថារដ្ឋាភិបាលត្រីភាគីបាទត្រីភាគីដែលមានសម្តេចនរោត្តមសីហនុជាប្រធានទៅកាន់រដ្ឋបាទហើយក្រុមទាំង3នេះគឺថាបានចូលទៅក្នុងសុខខ្មែរយើងរាយតបពីពេញផ្ទៃប្រទេសទាំង 24 ខេត្តក្រុងហើយក៏បានបាញ់កំទេចវាឆ្មក់ដាក់ ក្របមីនតោនបាញ់ទៅទីតាំងយួននឹងគឺថា 24 ខេត្តក្រុងហ្នឹងគ្រាន់តែថាខេត្តខ្លះជាចំណុចក្តៅខេត្តខ្លះនៅចំណុចមិនសូវក្តៅប៉ុណ្ណឹងក្តៅដូចគ្នាហ្នឹងអត់មានខ្សោយទេបាទសម្លាំងទៅ3ហ្នឹងគឺថាឡើងវាយពេញស្រុកខ្មែរហ្នឹងបានសម្លាប់ទ័ពជួនពី 300 ក្បាលទៅ 400 ក្បាលក្នុងមួយថ្ងៃថ្ងៃបាទនេះកត្តាទី4គឺកងទ័ពខ្មែរហេងចម្រិនដូចពួកខ្ញុំពួកអីហ្នឹងគឺថាដែលសហការជាមួយកងទ័ព យួននៅលើទឹកដីខ្មែរហ្នឹងគឺថាមិនពេញចិត្តនឹងកងទ័ពយួនបោះទីតាំងស្អីស្កាត់ពេញទឹកដីខ្មែរទៅទេបាទកត្តាទី5ប្រជាពលរដ្ឋខ្មែរដែលនៅតាមជនបទខ្លះបានដេញកាត់
กองตอบยูนดิทองบาทจมดึกดึกในทางขายสินเบียบในทางปุ๊บเป้จำซอจีน้ำบางเด้งกลับมามาจับจุกกาเด้งกลับกองตอบยูนแต่จะลุยปืนลุยมวนลุยตีบอกว่านั่นคือทางซ้อมหายลุยตีลุยเซ็งซ้อมเซ็งให้หนึ่งกลมเรียมเซ็งเบียบไปดูฉะนั้นกอดตรอมเหมือนบ้านกอดเด้งกลับเมียนเด้งกลับเนี่ยดูฉะนั้นยูนเมียนจะเตยจังมาให้ในตามจุดระบอบคลาสติสในตามสมองระคุมคลาสกองตัวขมายให้สำเร็จได้พื้นการสมบูรณ์ยุ่นนั้นมีคลาสกับลบใบสำหรับกองตัวยุ่นโดยจีบจีบรอดขมายได้เด่นกับกองตัวยุ่นจนได้บ้างกองตัวขมายบางเวียดนามท้ายบางจานสำเร็จกับห้องนั้นจะลืมกองตัวขมายหอมเวียดโดยที่ได้ยุ่นบางสำหรับขมายท้ายตาละใบก้อนจานสำเร็จจะลืมกรมขมายหอมหรือมีดิฉันกรมขมายหอมจีเนอร์ฮงครูสบายกองตัวขมายให้สำเร็จแต่แตงแต่ลุกบังยุนลุกบังกองตัวยุนสลับนั้นก็แตงแต่บ่อบ่อใส่จีบมูเขาอายขมายของแต่บ่อต่ำรอยเจ้าเนื้อลำใบเอาอีกองตัวยุนนั้นพอจะลำทาจีกองตัวขมายของลุกบังยิงเหมือนแมงกองตัวแต่งสำเร็จในพื้นการบนตัวไทยนี่ลำเปรย์หรือมันเข้าปีในยุนสำหรับขมายให้ชามต่ำเละแต่เลือดขมายของดูที่นี่ตาเราตัดตาตีปกมุ้ยไปจีจุนยุนในฮานอยรอบป้อนเนี่ยบานกราบโชว์ล้างสไลด์ประโหยุ่มเตรียมตีเอารอบอภิบาลกรองฮานอยยังซ้อมชีวิตคนชายระบบปูเกย์มาปิ้งในเปย์ได้เมรอบอภิบาลฮานอยบานจับบรรจุนยุบจุนเวียดนามจีจานเมินป้อนเนี่ยนั้นโจมหมอกการปะจีในไทยเปิลมากราชนามป้อนบุญเราจะจบบุญนะก็เหาะปะจีจุนเวียดนามท่าโจมาโจรกัดประมูลพบพอลในการปิจิมาจุยประมูลพบพอลสร้างก่อปิจิประวัติมาแต่ตัวอีเดวิ้งคือบางโจมาตอนการปิจิบอกกับเลื้งบอกข่าวอายกองตัวเอากันกับเลื้งให้หักตามมาติดเปียติดนั่งก็ท่าโจมไปจะบุยในปู่กองต่อประดับอาวุธต่อสู้ไตรพิธีเมียนไม้กระหองสบายเสียนลูกเมียนสันสามจะดำหรือฉะนั้นปู่ปิจิจนเวียดนามในการกองในโจมกันกับเรื่องจีทัวร์จีกองตัวตามการบอกคำบัญชีระบอบรัฐบาลกรุงฮานอยนั้นคือทางบางสัตว์จานนะแบบส่งไปแต่ที่กรุงฮานอยนั้นก็บางแต่เชื่อก็ในจีเมย์รัฐบาลนั้นก็บางสำหรับจีสักลู่ไอจีสักเวียดนามลู่ไอเนี่ยในโจมกันตึกใดขมายดับใบสำหรับเนื้อมาให้จตาเชียนปีนกัมพูชีตะบูนแบบสกัดบอกคำพ้องเบาประพ้องดังใบคือไม่ออกบ้านโจมาคือสังเวียนของตกหมายบอกโฮเชียมดังใบเล็กตะบักการปจีนั่นเองนี่จะยกตะสร้างมุ้ยให้ค่ะยกไตรโต้ประตูยกไตรทองมาสำหรับจีนสร้างปจีจนเวียดนามลุ่นหายดังใบพลังยกตึกในการปจีถึงมูลบาทนั่งกระตาตีปรำตีตรีตีบุเปอร์บาทรุสซีได้ที่มาห้ามนายกุมบินินั่งได้ควบคุมยุทธ์ในขนมตึกในหมายนั้นบานมีนบิดบัดเสร็จแต่บาปีบัตรใส่ตะเกียบนี่จะทำช่วยยุ้นน้องหมุนไงหรือน้องตึกใดไปน้องหมุนไงคือใบลิ้นดอลลาร์สหรัฐอเมริกาช่วยกันภายในเครื่องหนุนเซลทนายเป๊ะเสบียงอาหารบาปมีนสุพีระโยเทียขออายไปองเริงไอ้นั่งรวมกันเสบียงอาหารโดยจีนมาใส่จะดอกโกองโตมาใส่ปูอาใส่ปูขัดดมดมไอ้นั่งบาเตียงกรอบหนุนเซลต้องอ้อนนักทนายเป๊ะนั่นคือทำหมุนไงยูนกองตอบยูนจีนดับเบิลเนี่ยนั่งแบบจีนหมุนสายเนี่ยนั่งคือเตยจมรัสเซียนั่งจมนายใบลิ้นดอลลาร์สหรัฐอเมริกาโดยฉะนั้นตามปีชนามเจ็ดสิบบุญมาดอลไฟสิบบุญระยะเป็นดอกชนามรัสเซียอัดเงินตอนบางตัวตู้พอไปยาวไว้ส่งไปเป็นหมุนเส้นตลอดตัวไว้นี่อัดเงินดิอันนั้นให้จีกตาจานั่งแบบโดยฉะนั้นแต่มันสำคัญเนี่ยเรื่องกตาในรัสเซียออกแน่ฮุยอ่อนเลยไอ้จุยยูนในทางการตึกใดการปิจิเนื่องในสาระสำคัญคือการยูนแบบไอ้รูปไอ้พลังสร้างก่อพบพอการศึกษาระบบขมายในเรื่องขนมสกมายที่ไอ้ถึงจำกองตอกเหยียบบานโดยทีปัจจัยจังบางไฮค่ะการเลี้ยงบองใส่สระชิมสระระบบขมายยืดปีจอลนาขมายต่อสู้ตรุษจุดดอนบ่าจังไฮบานเจียมินแต่ตรงเปลี่ยนที่กรงปารีในฐานยุ่นเมียกาตัวตัวกาปราจีจิจารันบาอย่างอามักได้กระตาแต่ประมาณในจังบาลเลยจำเรียบจูนทางเลิมบันบันนี้บาน
ដូច្នេះការបរាជ័យយ៉ាងអាម៉ាស់ជាទីបំផុតទៅវិញទេដែលមានកិច្ចព្រមព្រៀងក្រុងប៉ារីសបាទគឺមិនមែនដោយសារការដោះដៃឬក៏លុបលាងរបស់មហាអំណាចរវាងប្លុកសេរីនិងប្លុកកុម្មុយនីស្តដើម្បីទុកខ្មែរចោលអញ្ចឹងអត់មែនទេបាទដូច្នេះសូមឲ្យខ្មែរយើងពិចារណាហើយធ្វើការស្រាវជ្រាវទាំងអស់គ្នាឡើងបាទបន្ទាប់ពីមេដឹកនាំយួនហាណូយចាញ់ទទួលការបរាជ័យយ៉ាងអាម៉ាស់មួយថ្ងៃស្លាប់3ទៅ4រយអ្នកនៅក្នុងផ្ទៃប្
tô yuttha sat thmey dambei bangkaet neu vakathor chorcha santania chechey khnie chea sangam muoy rovien me dak nom yuon hanoi nang samdaich narodom sihanuk dai chea prathean nei chalana trey thieki nei ti krom pekang ba vichen di chea ka parachey ba pi pu yuon ban sanaya som aoy samdaich narodom sihanuk kong nei sau riet neu knong prateh kampuchea to pun takol chea rieng rahot bất toàn mạo duôn hà nội nâng sầm đại nhà đông xỉa núc cho cha chia sầm ngạn nâng thì còn tây càng nô máu ban tây lần nỉa chân đại chia mà hàm na cùng đi môi đại nốt chân tây càng nốt nâng rú xí ban phẩm mai phẩm mô mà hàm na lúc giờ đây miền hạ hoạt ẩm rích chụp quân và đang ông lê canada australia ấy chia đào nước đại miền đọc phẩm bảy và tê ruộng đền khmer mùi tiết và tê khmer mùi tiết đọc phẩm buồn và tê đã ở châu rúm và chung nơi đi trong Paris và bật tuộc thì dùn cái cho cha khá nhé hỡi chứ mỗi sáng đại nhớ ông xe lúc đại chế bật hiên cho là nà tây thiết khi to su đòi cầm lăng và đạp ở hốt nơi đi trong tây càng chế sáng nạp nó máu dùn cái băng bình chung hôn sáng nâng sáng đại nhớ ông xe lúc ở mò đi trong Paris hay dùn cái đọc đại dạng thì ở hôn sáng mò chụp luôn một kê lên đầm bấy ở đi khúc lô ở bật tên lúc sẽ rây bật tên cùng đi ấy tiết nâng khơi thá chỉ rương khmai nâng khmai chỉ rương lông hôn sái nâng sẵn đạch nâng rốt nóng xe hạt rút nâng chiếc bạch thiên đây cho là nát trái kia kia tụi bình bạc hơi các bạn trái rơi khía thì chê khía nâng chân nằm một con phòng rồi bạch sập phẩm bơ nâng bạch sập phẩm bấy nơi thì trong phà rì đầm tốt thì chê trái rơi khía hoa hơi sẵn đạch nâng rốt nóng xe hạt rút nâng hôn sái để nâng chiếc ốc và co để vô bài nó bọc thì trong Hà Nội để thơ ta mình chia ông ta lơ thả lơ nữa cái bán phẩm mai phẩm mô bất tê sẽ lấy là bất tê cùng mình đi để miễn đọc phẩm bảy bất tê tiên lúc ai một phương chỉ sạc xây và chỉ phương chỉ sạc xây và mình bên phụ đọc phẩm bảy bất tê tới lâu xong thì kia có dương tê ai một phương chỉ sạc xây cả ta đại dương miễn cái trung phi từ ca và ra chi rồi bắt thì trong hàng đôi và trong mình chạy hàng ca lẽ bằng sạch trong chiêm xong rồi bắt con đi bắt con thì đạt mai rút chụp đoạn cho là đạt lấy thì đi cơ bản sạc khmai các bạn chỉ bảo khmai có sạc được trong tầm lãnh thành ta có tràn khmai bạn sạc tầm mang chỉ chiêng bay liên tiếp được trong mà anh đã bỏ cả lại cũng sạc thì ngày chất đọc đọc của bơi mây xá một con của buôn rồi chất tập tám đòn năm chất tập buôn lúc này khmai lẽ bong chỉ vật cho anh sạc tầm rong mình miền cạnh trung kiên thì trong ta đi đi và lúc này đang cho để cạnh trung kiên thì trong ta đi một hay bay cả là một con của buôn rồi cài sập bồi nữa chứ bạn lẽ bong chỉ vật cho anh sang chất sắc mà nó chất trắng hoặc bầy liệt đi chất trắng mà nó chất phẩm buôn tiết và đi chất phẩm buôn mà hút đó sắp ngày thì tôi sẽ tầm rong bán đô bán cái trung tiên thì thả chiêm khmai cô chân nặng đời xa cả bộ chỉ vứt sạch sắc chiêm sắc đi công khmai cực chân gọi là này và hai biết dương được ọc nế trời cao cho là trông tung mà thấy bầy đô la mà con phẩm buôn được cài sắc mùi thì ọc nế đầm bầy xoay nó sẽ thị sở đầy thiết à thật là tài thiết ai kể đi chiếc bọc Campuchia đại chỉ cắt ta trong bom nơi không có tên Campuchia rút xâm dưỡng riêng trong ở miền ca bọc cháu tớp miền dụng thì thoa trần trời bất bọc bàn và xâm chia và tên dương sắp ngay ở miền sự thị sở đầy thiếp ở miền là thấp và tay thiếp ai kể miền chia tế hay dương tờ sai đã bọc cháu dụng thì thoa trần trời giả mạch bàn dương tờ rốt ở cái tên dương miền ai kể miền thiếp chìa môn sân miền dụng thì thoa chìa môn sân tự dương ca bỏ cháu đó bạn tự tu ban nên là tập hợp dương khó trần trần tự bỏ cọc bạn xin mặc quân bạn dương lên tự tu school nè nè vô bài đã ban tài muộn tài trở kia sạp đâu tôi ôn tài chưa nịch tài mình prom thua vầy sao đầm bấy đọc sài bà nhà hà ở bê hai dùm rạp ca nì dê bà bạch bà bào bê ní cứ chìa bê này sẽ cầm ở phía xong cùng bần đào ôi nè nà tăng ơ bạp nè thà kịch ca nâng phơ mình ban
មានបញ្ហាប្រឈមណាដែលអាចឈ្នះទឹកចិត្តភាពគ្រៀវក្រៅនិងស្មាតដីតស៊ូរបស់អាមេរិកបានទេយើងនឹងមិនព្រមបរាជ័យប្រទេសយើងនឹងចម្រើនជឿនលឿនហើយរីកដុះដាលម្ដងទៀតយើងឈរនៅពីមុខកំណើតនៃសហសវត្ថិថ្មីត្រៀមខ្លួនជាស្រេចដើម្បីចាក់សោដោះស្រាយអាថ៌កំបាំងអំពីអវកាសរំដោះពិភពលោក ពីទុកខវេទនីដែលសារជំងឺតម្កាត់ហើយគ្រប់គ្រងក្តាប់ក្តោបថាមពលឧស្សាហកម្មនិងបច្ចេកវិទ្យានៃពេលអនាគតមោទនភាពជាតិថ្មីមួយនឹងពញាក់យើងឲ្យភ្ញាក់ឡើងលើកកម្ពស់ទស្សនវិស័យរបស់យើងនិងព្យាបាលការបែកបាក់ក្នុងសង្គមរបស់យើងដល់ពេលហើយដែលយើងត្រូវតែរំលឹកភាសិតចាស់មួយដែលពួកទាហានគេមិនដែលភ្លេច គឺមិនថាស្បែកយើងខ្មៅឬពើត្នោតឬពើសនោះទេយើងទាំងអស់គ្នាបើចែងឈាមឈាមយើងជាឈាមក្រហមនៃអ្នកស្នេហាជាតិដូចគ្នាយើងទាំងអស់គ្នាមានសេរីភាពដ៏ឧត្តមឧត្តមដូចគ្នាហើយយើងទាំងអស់គ្នាក៏គោរពទង់ជាតិអាមេរិកដ៏រុងរឿងតែមួយដូចគ្នាមិនថាក្មេងនោះកើតនៅក្នុងទីក្រុងឌីត្រយដ៏ធំធេងស្មុគស្មាញ ឬក៏នៅក្នុងវាលហលហេវនៃរដ្ឋនេប្រាស្កាពួកគេងើបមុខឡើងមើលមេឃពេលរាត្រីក៏នឹងឃើញមេឃតែមួយដូចគ្នាគេបំពេញបេះដូងរបស់គេដោយសុបិនដូចគ្នាហើយគេក៏បានទទួលខ្យល់នៃជីវិតពីព្រះជាម្ចាស់អ្នកកសាងលោកដ៏មហិមាដូចគ្នាដូច្នេះអាមេរិកកាំងគ្រប់រូបនៅគ្រប់ក្រុងមិនថាជិតឬឆ្ងាយ ទៅឬធំពីភ្នំមួយទៅភ្នំមួយពីមហាសមុទ្រមួយទៅមហាសមុទ្រមួយទៀតសូមស្ដាប់ពាក្យតទៅនេះលោកអ្នកនឹងមិនត្រូវបំភ្លេចចោលទៀតឡើយសំឡេងក្តីសង្ឃឹមនិងសុបិនរបស់អ្នកនឹងកំណត់ជោគវាសនាអាមេរិកកាំងរបស់យើងហើយសេចក្តីក្លាហាននិងអំពើល្អនឹងចិត្តស្រឡាញ់របស់អ្នកនឹងនាំផ្លូវយើងទៅមុខជានិច្ច ទាំងអស់គ្នាយើងនឹងធ្វើឲ្យសហរដ្ឋអាមេរិកខ្លាំងក្លាម្ដងទៀតយើងនឹងធ្វើឲ្យអាមេរិកមានសម្បត្តិស្តុកស្ដម្ភមានមោទនភាពមានសុវត្ថិភាពម្ដងទៀតហើយប្រកាសណាស់ទាំងអស់គ្នាយើងនឹងធ្វើឲ្យអាមេរិកអស់ចាស់ម្ដងទៀតសូមរឿងទាំងអស់វានៅនឹងខ្លួនយើងបាទហើយយើងចង់ឲ្យគេជួយយើងត្រូវជួយខ្លួនយើងជាមុនសិន គ្មានអ្នកណាគេមកជួយមនុស្សដែលអត់ឆ្អឹងខ្នងនោះទេបាទតើយើងគួរធ្វើយ៉ាងណាបាទរឿងនេះចាំបាច់ត្រូវពិភាក្សាគ្នារោគផ្លូវព្រោះថាដល់ពេលហើយដែលខ្មែរត្រូវតែស្វែងរោគផ្លូវចេញបាទអរលោកនេះជាទីមេត្រីដើម្បីកុំឲ្យខុសពាក្យសន្យាខ្ញុំសូមបន្តអានសៀវភៅរឿងពីរបបប្រែកការមកប្រជាធិបតេយ្យជូនស្ដាប់មួយវគ្គពីរទៀតបាទ ការពិធីមុនអានចប់ចម្ពោះទី7ហើយត្រង់គ្លាថាការអនុវត្តដែលប្រុងប្រយ័ត្ននៅយុទ្ធសាស្ត្រចម្បងនិងយុទ្ធសាស្ត្រនានាសម្រាប់យុទ្ធនាការណាមួយដែលគេបានសម្រាំងនឹងជួយយ៉ាងខ្លាំងឲ្យបានទទួលជោគជ័យបាទចម្ពោះទី8ស្ដីពីការអនុវត្តនយោបាយរើបំរះនៅក្នុងស្ថានភាពដែលប្រជាពលរដ្ឋមានអារម្មណ៍អស់សង្ឃឹមនិងភិតភ័យ កិច្ចការដំបូងសម្រាប់សាធារណជនត្រូវតែមានភាពគ្រោះថ្នាក់តិចហើយមានលក្ខណៈពង្រឹងស្មារតីនិងការទុកចិត្តលើខ្លួនឯងសកម្មភាពទាំងនេះមានជាអាចការស្លៀកពាក់ខុសប្លែកពីធម្មតាដែលអាចឲ្យគេដឹងជាសាធារណៈអំពីយោបល់ជំទាស់ណាមួយហើយនឹងអាចផ្ដល់ឱកាសឲ្យមហាជនឯទៀតចូលរួមក្នុងការសម្ដែងមតិប្រឆាំងនេះដែរ ក្នុងករណីអធិរាធិបញ្ហាក្រៅពីនយោបាយដែលហាក់ដូចជាតូចតាចដូចជាការទៀមទាឲ្យមានទឹកស្អាតសម្រាប់ប្រើប្រាស់អាចคล้ายទៅជាទិសដៅសំខាន់មួយសម្រាប់សកម្មភាពជាក្រុមអ្នកយុទ្ធសាស្ត្រគួរតែជ្រើសរើសយកបញ្ហាណាមួយដែលមនុស្សភាគច្រើនទទួលស្គាល់ថាជាបញ្ហាសំខាន់ហើយដែលគេពុំអាចបដិសេធចោលបាន ជោគជ័យដែលបានមកពីការធ្វើយុទ្ធនាការខ្លីៗបែបនេះមិនត្រឹមតែអាចជួយដោះស្រាយការមិនសប្បាយចិត្តក្នុងចំណោម
ដែលបានធ្វើឲ្យប្រជាពលរដ្ឋជឿថាគេអាចមានអំណាចយុទ្ធសាស្ត្រភាគច្រើននៃយុទ្ធនាការនៅក្នុងការតស៊ូពេលយូរអង្វែងពុំគួរសំដៅទៅរកការដួលរលំភ្លាមៗនៃរបបប្រជាធិបតេយ្យប៉ុន្តែគួរតែសម្រេចឲ្យបានគោលបំណងតូចៗទៅវិញហើយរដ្ឋយុទ្ធនាការ ពុំចាំបាច់តម្រូវឲ្យមានការចូលរួមពីមជ្ឈដ្ឋានទាំងអស់នៃប្រជាពលរដ្ឋនោះឡើយក្នុងការគិតគូរអំពីយុទ្ធនាការជាក់ស្ដែងដើម្បីអនុវត្តយុទ្ធសាស្ត្រចម្បងអ្នកយុទ្ធសាស្ត្រនយោបាយឬបម្រាស់ត្រូវតែពិចារណាថាតើយុទ្ធនាការក្នុងដំណាក់កាលដំបូងដំណាក់កាលកណ្ដាលនិងដំណាក់កាលចុងក្រោយនៃការតស៊ូដ៏វែងឆ្ងាយមានលក្ខណៈខុសគ្នាបែបណា ស្ដីពីការតស៊ូសម្រាំងនៅក្នុងដំណាក់កាលដំបូងនៃការតស៊ូយុទ្ធនាការផ្សេងៗដែលមានគោលបំណងជាក់ស្ដែងខុសៗគ្នាអាចមានសារៈសំខាន់ណាស់យុទ្ធនាការសម្រាំងទាំងនោះអាចកើតមានឡើងជាបន្តបន្ទាប់គ្នាជួនកាលយុទ្ធនាការ 2 ឬ 3 មានរយៈកាលចន្ទគ្នានៅក្នុងការរៀបចំយុទ្ធនាការដើម្បីការតស៊ូសម្រាំងជាចាំបាច់គេត្រូវបញ្ជាក់អំពីបញ្ហាឬក៏ការឈឺចាប់ណាមួយដែលជានិមិត្តរូបនៃការជិះជាន់ជាទូទៅរបស់របបផ្ដាច់ការបញ្ហាទាំងនេះអាចជាទិសដៅដ៏ល្អប្រសើរដើម្បីធ្វើយុទ្ធនាការឲ្យបានសម្រេចគោលបំណងតូចៗនៃយុទ្ធសាស្ត្រចម្បងទាំងមូល ការសម្រេចបាននូវគោលបំណងយុទ្ធសាស្ត្រតូចៗទាំងនេះត្រូវពឹងផ្អែកទៅលើសមត្ថភាពបច្ចុប្បន្នឬក៏អនាគតនៃកម្លាំងប្រជាធិបតេយ្យការនេះនឹងជួយឲ្យមានជោគជ័យមួយចំនួនដែលជាការលើកទឹកចិត្តនិងជួយឲ្យមានការបង្វែរអំណាចបន្តិចម្ដងៗទៅក្រុមតស៊ូក្នុងរយៈពេលយូរ យុទ្ធសាស្ត្រតស៊ូសម្រាំងទាំងឡាយគួរតែផ្ដោតទៅលើបញ្ហាសង្គមគិច្ចសេដ្ឋកិច្ចឬនយោបាយណាមួយដោយច្បាស់លាស់គេអាចជ្រើសរើសបញ្ហាទាំងនេះជាគោលក្នុងយុទ្ធសាស្ត្រសម្រាំងដើម្បីជំរុញផ្នែកខ្លះនៃប្រព័ន្ធសង្គមនិងនយោបាយឲ្យផុតពីការគ្រប់គ្រងរបស់មេផ្ដាច់ការដើម្បីទាញយកមកវិញនូវការគ្រប់គ្រងផ្នែកខ្លះដែលបច្ចុប្បន្ននេះស្ថិតនៅក្នុងកណ្ដាប់ដៃមេផ្ដាច់ការ ឬក៏ធ្វើមិនឲ្យមេផ្ដាច់ការបានជោគជ័យតាមគោលបំណងណាមួយប្រសិនបើគេអាចធ្វើទៅបានយុទ្ធនាការនៃការតស៊ូសម្រាំងគួរតែវាយប្រហារឲ្យចំចំណុចខ្សោយមួយឬច្រើនរបស់របបផ្ដាច់ការដោយតបានវែងញែកពីមុនរួចមកហើយដូច្នេះពួកប្រជាធិបតេយ្យអាចបង្កើតឲ្យមានអនុភាពយ៉ាងខ្លាំងបំផុតជាមួយនឹងសមត្ថភាពកម្លាំងដែលគេមានពីដើមដំបូងព្រៀមៗ ពួកអ្នកយុទ្ធសាស្ត្រត្រូវតែរៀបចំផែនការឲ្យបានយ៉ាងហោចណាស់យុទ្ធសាស្ត្រសម្រាប់យុទ្ធនាការលើកទី1តើគោលបំណងតូចៗរបស់គេមានអ្វីខ្លះតើគោលបំណងតូចៗទាំងនោះអាចជួយសម្រេចយុទ្ធសាស្ត្រចម្បងដែលគេបានរៀបចំរួចហើយតាមបែបបទណាប្រសិនបើអាចធ្វើទៅបានគេគួររៀបចំយ៉ាងហោចណាស់ឲ្យមានទម្រង់ទូទៅនៃយុទ្ធសាស្ត្រទាំងឡាយសម្រាប់យុទ្ធនាការលើកទី 2 ហើយប្រហែលជាលើកទី3ផងដែរយុទ្ធសាស្ត្រទាំងអស់នឹងត្រូវជាផ្នែកមួយនៃការអនុវត្តយុទ្ធសាស្ត្រចម្បងដែលគេបានជ្រើសរើសហើយអនុវត្តទៅតាមការណែនាំជាទូទៅបាទសូមស្លេះតែប៉ុណ្ណេះសិនចុះតាមថ្ងៃក្រោយសូមលើកយកវគ្គស្ដីពីការតទល់ជានិមិត្តរូបយកមកអានបន្តបាទហើយ មុននឹងជម្រាបលាថ្ងៃនេះខ្ញុំបាទសូមអរគុណលោកសរៈសេងនិងអ្នកស្រីសុខាហូសេងពីក្រុងវីលីងរដ្ឋអ៊ីលីណយដែលបានផ្សាយប្រាក់មកជួយវិទ្យុខ្មែរពិភពលោក $40 និងជួយកញ្ញាដារវីសាងសាលារៀន $60 រួមទាំងអស់ត្រូវជា $100 បាទខ្ញុំសូមអរគុណលោកសរៈនិងអ្នកស្រីសុខាយ៉ាងច្រើនជាទីបំផុត ហើយសូមជម្រាបផងដែរថាកញ្ញាតារាវីបានដឹកនាំការសាងសង់បន្ទប់រៀនបាន 3 បន្ទប់នៅសាលាបឋមសិក្សារៀបរយស្ថិតនៅក្នុងភូមិស្រែឃុំរៀបរយស្រុករវៀងខេត្តព្រះវិហារដែលលោកអ្នកនាងមិត្តអ្នកស្ដាប់វិទ្យុខ្មែរពិភពលោក
ជាច្រើនរូបបានជួយឧបត្ថម្ភរួមទាំងអស់ប្រមាណ2000ដុល្លារបាទបាន3បន្ទប់ហើយពួកគ្រូនិងអ្នកស្រុកនៅតំបន់នោះគឺនៅប្រៃឡង់នឹងបានជួយសាងរួចស្រេចបាច់ទៅហើយរងចាំតែថ្ងៃសម្ពោធបាទដែលត្រូវនៅរងចាំព្រោះកញ្ញាដារវី ប្រាប់ថាខ្លួនគេកំពុងតែសាងសាលាមួយខ្នងទៀតនៅឯស្រុកជ័យសែនដែលនៅជាប់គ្នានឹងស្រុករវៀងក្នុងខេត្តព្រះវិហារនេះដែរគឺនៅមានឆ្ងាយពីសាលារៀបរយក្នុងប្រៃឡង់នោះទេចាំឲ្យរួចព្រមៗគ្នាគេនឹងសម្ពោធតែម្ដងអរលោកនាងជាទីមេត្រីខ្ញុំក៏សូមអរគុណក្មួយស្រីសៀនកិត្យាដែលខំខ្នះខ្នែងផ្ញើចម្រៀង ស្នេហាជាតិពិរោះពិរោះមកឲ្យចាប់ផ្សាយរៀងរាល់ថ្ងៃអាទិត្យដល់ពេលនេះក៏ខំស្រាវជ្រាវរៀបរៀងអំពីចំណេះដឹងទូទៅណែនាំឲ្យស្គាល់ខេត្តផ្សេងៗរបស់ខ្មែររៀងរាល់ថ្ងៃពុទ្ធដើម្បីជួយបង្កើនសម្រស់ឲ្យវិទ្យុខ្មែរពិភពលោកយើងបាទប៉ុណ្ណឹងហើយក្មួយនៅមានសទ្ធា ជួយមកជាលុយ100 អឺរ៉ូតាមរយៈPayPal ទៀតបាទថ្ងៃនេះខ្ញុំបានទទួលហើយសូមអរគុណគឺជាដុល្លារបាន130ដុល្លារ20សេនខ្ញុំមិនដឹងជារកពាក្យអ្វីយកមកអរគុណនាងឡើយហើយវាសមទៅនឹងអំណរគុណរបស់ខ្ញុំបាទយ៉ាងណាក៏ដោយខ្ញុំសូមឲ្យក្មួយនឹងគ្រួសារអស់គ្រោះពីកម្មពីវេរាទាំងឡាយទាំងពួងផងចុះ ហើយនៅឆ្នាំ2017នេះបាទសប្តាហ៍ក្រោយនឹងក៏ចូលឆ្នាំចិនដែរហើយខ្ញុំសូមឲ្យក្មួយរកស៊ីមានបានសុខភាពល្អគ្រប់គ្រប់គ្នានៅឆ្នាំរកានេះបាទអរលោកនាងមានស្ដាប់ជាទីគោរពប្រាណពីនេះពីនោះថ្ងៃនេះសូមបញ្ចប់